បានជឿជាដំបងសូមជម្រាបសួរទៅកាន់បងប្អូនសាសានុសិស្សទាំងអស់ដែលកំពុងតែតាមដានមើលការបង្រៀនរបស់លោកគ្រូបាទអញ្ចឹងថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់ទី2នៅក្នុងសភុគណិតវិទ្យាថ្នាក់ទី10សភុពំបាទភាគ1បាទមកបង្ហាញបងប្អូនក្នុងការសិក្សាទៅលើការដោះស្រាយសមីការរបស់យើងដែលជាសមីការដឹករេទី3ហ្នឹងអញ្ចឹងយើងមើលពីរបៀបនៃការដោះស្រាយសមីការដឹករេទី3របស់យើងពីព្រោះសមីការដឹករេទី3គឺមាន x1 x2 ហើយនិង x3 គឺជាចម្លើយរបស់វាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺលំហាត់បែបនេះគឺជាលំហាត់ដែលលោកគ្រូមើលទៅឃើញថាវាងាយស្រួលក្នុងការធ្វើបើមានលំហាត់ដែលមានងាយវិធីងាយបែបនេះគឺបងប្អូនអាចធ្វើតាមរបៀបដែលលោកគ្រូបាននឹងបង្ហាញទៅកាន់បងប្អូននៅពេលនេះបាទអញ្ចឹងទី1នេះគឺលោកគ្រូធ្វើការផ្ដុំតួបាទអញ្ចឹងលោកគ្រូធ្វើការផ្ដុំតួទៅលើសមីការរបស់យើងគឺលោកគ្រូផ្ដុំតួ x គីបបូកជាមួយនឹង 3x ការ៉េនេះមកដុំបាទអញ្ចឹងដក 4x ដក 12x ហ្នឹងដក 12 នេះគឺផ្ដុំម្ដុំអញ្ចឹងយើងមើលមកកន្លែងនេះគឺយើងបាន x ស្វាយគុណ3បូកជាមួយនឹង 3x ការ៉េបាទអញ្ចឹងលោកគ្រូផ្ដុំវាម្ដុំមកបន្តមកទៀតបើសិនជាកន្លែងនេះលោកគ្រូដាក់សញ្ញាដកសញ្ញាដកមកខាងក្រៅគឺវានៅសល់ 4x ចុះកន្លែងនេះយើងត្រូវដូរឬក៏ដាក់សញ្ញាដកនោះដដែលអញ្ចឹងបើយើងដាក់សញ្ញាដកនោះដដែលគឺវាខុសអញ្ចឹងកន្លែងនេះគឺយើងដូរមកបូកពីព្រោះដកគុណនឹងបូកគឺវាចេញសញ្ញាដកអញ្ចឹងដក12បាត់វងក្រចកមកគឺស្មើនឹង0អញ្ចឹងកន្លែងនេះគឺស្មើ0ហើយបន្តមកទៀតគឺបាទអញ្ចឹងបន្តមកទៀតគឺបងប្អូនមើលកន្លែងនេះដោយសារតួនេះគឺចេះដាច់នឹង x ការ៉េហើយតួនេះក៏ចេះដាច់នឹង x ការ៉េដែរបើវាចេះដាច់នឹង x ការ៉េចេះដាច់ x ការ៉េដូចគ្នាគឺលោកគ្រូទាញ x ការ៉េជាកត្តារួមកន្លែងនេះគឺលោកគ្រូទាញបាន x ការ៉េកត្តានឹង x អញ្ចឹងកន្លែងនេះគឺបូកជាមួយនឹង3អញ្ចឹងបើកាលណាយើងទាញបានប៉ុណ្ណឹងហើយបងប្អូនធ្វើការគុណសាកល្បងមើលទៅប្រសិនបើយើងគុណទៅឃើញខុសមានន័យថាខាតដាក់ជាកត្តារួមរបស់យើងខុសប៉ុន្តែបើយើងគុណទៅឃើញថាវាត្រឹមត្រូវទៀងទាត់នៅខាងលើមានន័យថាការដាក់ជាកត្តារួមរបស់យើងនៅ x ការ៉េនេះគឺត្រឹមត្រូវយើងគុណ x គុណសំទោស x ការ៉េគុណនឹង x គឺបាន x ស្វាយគុណ3 x ការ៉េគុណនឹង 3x នេះគឺបាន 3x គីបវិញសំទោស 3x ការ៉េនឹងវិញអញ្ចឹងកន្លែងនេះគឺត្រឹមត្រូវអញ្ចឹងយើងមើលមកកន្លែងនេះទី1ទៀតសញ្ញាដកគឺនៅតែជាសញ្ញាដកតួនេះគឺចេះដាច់នឹង4ហើយតួនេះក៏ចេះដាច់នឹង4អញ្ចឹងលោកគ្រូទាញ4មកខាងក្រៅមក4កត្តានឹង x បូកនឹងបើកាលណាយើងយក4មកហើយគឺ12ចែក9កន្លែងនេះគឺបាន3អញ្ចឹងកន្លែងនេះគឺបូកនឹង3ស្មើមក0បាទអញ្ចឹងបងប្អូនមើលតនេះកន្លែងហ្នឹងបាទអញ្ចឹងនៅពេលដែលបានប៉ុណ្ណឹងហើយបងប្អូនមើលបន្តទៀតណាយើងមើលកត្តា x បូក3ហើយជាមួយនឹង x បូក3នេះកត្តា2នេះដូចគ្នាទេបាទអញ្ចឹងកត្តា2នេះគឺដូចគ្នាបើដូចគ្នាយើងទាញវាជាកត្តារួមបានបាទអញ្ចឹងលោកគ្រូទាញ x បូក3ជាកត្តារួម x បូកនឹង3នេះជាកត្តារួមមកពីព្រោះវានៅសងខាងសញ្ញាដកបើវានៅសងខាងសញ្ញាដកនឹង x បូក3ហើយនឹង x បូក3នេះគឺលោកគ្រូយក x បូក3ជាកត្តារួមហើយដែលនៅសល់គឺនៅសល់ x ការ៉េនេះ1បាទដកនឹង4នេះ1ទៀតបាទដកនឹង4នឹង1ទៀតហើយយើងបិទវងក្រចកមកស្មើមក0បាទនឹងគឺយើងទាញវាបានបែបនេះហើយបន្តមកទៀតមានន័យថា x បូក3នេះគឺបងប្អូនទុកសិនទុកវាសិនមកយើងកុំតន់គិតគូវាអីអញ្ចឹងយើងមើលនេះនេះ x ការ៉េដក4នេះ x ការ៉េដក4យើងចេញជារៀង a ការ៉េដក b ការ៉េហើយនេះអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរកន្លែងនេះបន្តិចមកគឺ x បូក3កត្តានឹងអញ្ចឹងកន្លែងនេះគឺរៀង a ការ៉េដក b ការ៉េអញ្ចឹងលោកគ្រូបញ្ជាក់បន្តិច a ការ៉េដក b ការ៉េគឺស្មើនឹង a ដក b អញ្ចឹងកត្តានឹងa បូក b អញ្ចឹងរៀង a ការ៉េដក b ការ៉េគឺវាចេញបែបនេះដូច្នេះកន្លែងនេះគឺយើងត្រូវសរសេរអានេះឲ្យចេញជារៀង a ការ៉េដក b ការ៉េអញ្ចឹងកន្លែងនេះគឺលោកគ្រូសេបាន x ការ៉េដក b ការ៉េបានស្មើនឹង0អញ្ចឹងយើងមើល x ការ៉េ a ការ៉េដក b ការ៉េសំទោស2ការ៉េ b ការ៉េបើវាចេញរៀងដូចគ្នាបែបនេះគឺបងអូនសរសេរអានេះនេះសរសេរអានេះចេញជារៀងអានេះមកបាទអញ្ចឹងកន្លែងនេះសូមមើលបន្តទៀតបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរ x បូក3នេះធម្មតា x បូក3កត្តានឹង x ដក2កត្តានឹង x បូក2កន្លែងនេះពីព្រោះ x ដក2កត្តានឹង x បូក2បាទកន្លែងនេះមានតែប៉ុណ្្នឹងទេ x ដក2កត្តានឹង x បូក2ស្មើនឹង0បាទអញ្ច
chăng một đó trong chấm này cứ phần quân bay cả ta sma zone bờ phần quân bay cả ta sma zone cứ ôn trầu ao cả ta ti mui sma zone bật top mặt tiết cả ta ti pi sma zone bật top mặt tiết cứ cả ta ti bay sma zone rút dương tiền rồi anh nhặt ảnh bàn ảnh mũi ảnh pi hai những ảnh bay tỏ dương từ mười bật to tiết ti mui ao ảnh bộ bay sma zone bàn chăng là kêu bật chạy cái này tích bờ cái này bờ ảnh bộ bay sma zone nụ bạn đầm lấy x bao nhiêu cứ mở bỏ bay tôi khăn coi nhà mở cứ bạn đó đọ bay tp và x đọ p mở số nụ bạn đầm lấy x bao nhiêu cứ mở bỏ đọ p tôi khăn coi nhà mở cứ dùng bạn bộ bộ p trong một tập một tiết bờ x nhỉ cái này cứ x bộ p mở số bình bạn mở số bình nụ bạn đầm lấy x dương cứ mở nâng bộ bỏ tôi khăn coi cứ bạn đó đọ p bà chẳng dừng đâu khơi hay ếch muối ếch pi ếch bảy đại miên đầm lại khóc nỉ đọ bay bộ pi hay đừng đọ pì bà này hay cứ chia chấm lại chẳng phổ phổ đặt đội nhìn tịnh máu cái này cứ lực ru bị chẹn tịnh bà chẳng cái này cứ lực ru bị chẹn tịnh đội nỉ ếch mở đọ bay muối ếch mở pì muối hai nâng x mở đó đọ pi muối chia chấm lời bà chia rước sơ mây ca cụ đã chia rước sơ mây ca cho sơ mây ca bà chẳng phụ thuê ca cụ khung viên tích màu bà này cứ ở hai cứ bản năng tế ca bằng hai đồ bà lực rút cứ miên tập bản năng tế chẳng ở cuốn đó ca tam đan đồ bà phụ thuê sơ sơ tiếng ở đây cặp phụng tập tam đan mới ca bằng riêng đồ bà lực rút tăng bị đâm hụt ở chọc bạn xong bốn bộ đại bình dương xong chui khẩm mạnh được hàng cầu video bỏ lực rưu máu hai lực rưu nửa thuê cao bình dương từ căn bốn bộ nâu video cao tiết bạn chẳng bà sân chỉ bốn bộ trong bàn mê riêng thamay thamay bằng to tiết cứ xong bốn bộ cho chiều rưu cho subscribe nơi channel Math BBN nghe sử dụng bốn bộ nâng tự tuốt bàn mê riêng thamay thamay bằng to bằng to vì lực rưu tiết bạn chẳng lực rưu ở hai trong cầu lực rưu xong ở côn xong chùm riêng lì